បងប្អូនថ្ងៃនេះខ្ញុំនិយាយបងប្អូនថ្ងៃនេះខ្ញុំនិយាយរឿងយើងពឹងពាក់គេទៅបងប្អូនយើងពឹងពាក់គេទៅថ្ងៃនេះខ្ញុំនិយាយពឹងពាក់ព្រះចៅក្រុងថៃវិជ្ជរាលង្កនិងម្ចាស់ស្ត្រីសរិនថនខ្ញុំសូមសំណូមពរថាឲ្យមេតបឬក៏អនុទិនហើយជាពិសេសគឺមេតបទាំង3មេតបជើងទឹកមេតបជើងគោកនិងមេតបជើងអាកាសខ្ញុំថាបើវ័យសានេះគឺវ័យតាមខ្សែចង្វាក់ទៅហើយវ័យគ្រប់ផ្នែកទៅវ័យគ្រប់ផ្នែកទៅអនុទិនវ័យគ្រប់ផ្នែកទៅជាខ្ញុំហើយវ័យដួលរំលំរបបនេះជឿខ្ញុំវ័យដួលរំលំរបបនេះព្រួយទុករបបនេះអត់បានទេ លួចលុយពីប្រជាពលរដ្ឋទូទាំងពិភពលោកច្រើនណាស់ហើយប្រជាពលរដ្ឋខ្ញុំគ្រប់គ្រងឲ្យថៃរៀបចំឲ្យថៃរៀបចំហើយខ្ញុំស្នើជាពិសេសគឺព្រះចៅក្រុងថៃវិជ្ជរាលង្កននិងម្ចាស់ស្ត្រីសរិនថនសូមឲ្យវ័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 យដួលរំលំរបបហ្នឹងទៅព្រោះអីប្រជាពលរដ្ឋខ្ញុំគ្រប់គ្រងឲ្យថៃវ័យហើយថៃវ័យកម្ពុជាគ្មានប្រទេសណាមកកាន់ជើងកម្ពុជាទេគ្មានប្រទេសណាមកដាក់សម្ពាធលើប្រទេសថៃទេជាពិសេសគឺមេតបជើងទឹកមេតបជើងគោកនិងមេតបជើងអាកាសថៃវ័យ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 តាមខ្សែចង្វាក់វ័យគ្រប់ផ្នែក វាយក្បាលឡើងអញ្ចឹងហ៎ហេបងប្អូនអើយកោតតែវានិយាយចឹងកើតទៅបងប្អូនណាអាសត្វហ្នឹងវានៅប្រទេសណាបងប្អូនវានៅខ្មែរឬក៏នៅណាខ្ញុំកោតតែវានិយាយអញ្ចឹងកើតណាអាតៃហោងឯងហ៎ហ្នឹងហ៎ហ៎ពួកអា23ដុល្លារបើសិនជាពួកអា23ដុល្លារសេរីចេញមកដូចហែងទាំងអស់ទៅងាប់ឲ្យបាត់ទៅពួកអាក្បត់ដូនតាយេអញវាឆ្ងល់ហែងចេះចេញវីដេអូនិយាយអញ្ចឹងកើតអញតែសើហែងមែនណា អញនិយាយមែនអីអញចង់ឃើញឪពុកម្ដាយប្រពន្ធកូនឯងណានេះអញនិយាយមែនដែលមានប្តីល្អឪពុកល្អកូនល្អដូចហែងអាផ្ទះបាញ់កដាលក្បាលហែងគោផោផង់មែនអាផោផង់នេះអាផ្ទះបាញ់បើហែងអស់ឃើញវីដេអូអញហែងឈប់និយាយភាសាខ្មែរយល់ទេទៅនិយាយភាសាសៀមទៅយល់ទេអាកពុយថោកបងប្អូនអើយនិយាយតាមត្រង់បើសិនជាសម្ដេចពុកឬក៏សម្ដេចធិបតីបានឃើញក្បាលអាមួយនេះកុំឲ្យវាចូលប្រទេសខ្មែរវិញខ្ញុំសុំមែនតាហើយបើសិនជាវានៅស្រុកខ្មែរចាប់ក្បាលវាចាយកទៅឲ្យពុះវែកចឹកឬឲ្យកពើស៊ីតែម្ដងនេះអាចរិតថោកមួយនេះអញនិយាយមែនណាអញអាយុ42ឆ្នាំហើយអញធ្លាប់ឃើញជនក្បត់ជាតិជាច្រើនហើយគណៈបកប្រឆាំងជាច្រើនតែអត់មានអ្នកណាថោកដូចឯងទេសម្ដីឯងនេះវាថោកជាងអាចទៅទៀតអញនិយាយមែនអញអស់ឃើញណាវាហួសចិត្តក៏យកវីដេអូហែងហ្នឹងយកមកជេរក្បាលមួយបងប្អូនអើយសុំម្នាក់មួយម៉ាត់ម្នាក់មួយម៉ាត់មកអាសម្ដីអាចហ៎អាសម្ដីអាចវាសំណាស់ហែងហ៎។